សេចក្តីប្រកាសព័ត៌មានរដ្ឋបាលខេត្តប៉ៃលិនមានកិត្តិយសសូមជម្រាបជូនសាធារណជនអ្នកសារព័ត៌មាននិងបណ្ដាញទំនាក់ទំនងសង្គមទាំងអស់ជ្រាបថាកាលពីថ្ងៃទី24ខែមេសាឆ្នាំ2023ទំព័រ Facebook របស់អង្គភាពសារព័ត៌មានជីវិតនិងកីឡា Live បានចុះផ្សាយថានៅខេត្តប៉ៃលិនហេតុអ្វី រិះសម្មច្បាប់សាងសង់មិនបានខណៈដែលមន្ត្រីធំៗអាចសាងសង់បានដោយគ្មានច្បាប់ដែលជាការផ្សព្វផ្សាយពលរដ្ឋមានមូលដ្ឋានច្បាស់លាស់ធ្វើឲ្យមានការបះបល់យ៉ាងធ្ងន់ធ្ងរដល់កិត្តិយសនិងសេចក្តីថ្លៃថ្នូររបស់ថ្នាក់ដឹកនាំខេត្តបៃលិនពពព័ន្ធនៃការផ្សាយពលរដ្ឋនេះរដ្ឋបាលខេត្តបៃលិន សូមធ្វើការបដិសេធទាំងស្រុងអំពីក្រុមសាព្រោះថារដ្ឋបាលខេត្តកំពុងធ្វើការងារនេះជាមួយមិនទីអង្គភិបជំនាញមេធាវីប្រចាំរដ្ឋបាលខេត្តតាមនីតិវិធីច្បាប់កណ្ឡងមករដ្ឋបាលខេត្តធ្លាប់បានទទួលលិខិតស្នើសុំពីសមីខ្លួនលោកភួងសវុតនិងអ្នកស្រីជីងយូគៀនពិតប្រកັດមែន ប៉ុន្តែនៅពេលរដ្ឋបាលខេត្តចាត់ឲ្យមន្ត្រីសហការជាមួយមន្ត្រីជំនាញនឹងរដ្ឋបាលស្រុកធ្វើការចុះពិនិត្យជាក់ស្ដែងដល់ទីតាំងឃើញថាម្ចាស់សំណងធ្វើការស້າງសង់សំណងនៅមុនពេលដែលរដ្ឋបាលខេត្តមិនទាន់ចេញលិខិតអនុញ្ញាតឲ្យសាងសង់ម្ចាស់កันកាប់ដីលោកភួងសវុតនិងអ្នកស្រីជីងយូគៀន បានជួលដីទៅឲ្យភៀកគីអ្នកជួលលោករឿនបរិយតម្រូវឲ្យភៀកគីអ្នកជួលជាអ្នកស្នើសុំលិខិតអនុញ្ញាតសាងសង់មូលហេតុម្ចាស់កាន់កាប់ដីមិនព្រមទទួលស្គាល់លើពាក្យស្នើសុំលិខិតអនុញ្ញាតសាងសង់អ្នកសាងសង់គ្មានអញ្ញាប័ណ្ណឬវិញ្ញាបនបត្របញ្ជាក់ការអនុញ្ញាតឲ្យប្រកបអាជីវកម្មបដល ដោយក្រសួងរៀបចំដែនដីនគររូបនីយកម្មនិងសំណង់ស្ថានភាពដីនិងលក្ខណៈកាន់កាប់ដីសាងសង់នៅលើ3ក្បាលដីលេខ AI 1255 AIO 1257 AI 1258 มันបានយកមកបងរួមក្បាលដីតែមួយ plong ក្បាលដីទាំងបីជាប្រភេទដីកសិកម្មតម្រូវឲ្យដੋប្រភេទដីពីដីកសិកម្មមកជាប្រភេទដីសាំងសងជាមុនសិនរដ្ឋបាលខេត្តបៃលិនសង្ឃឹមថាសាធារណជនអ្នកសារពតធម៌ជាពិសេសអង្គភាពសារពតធម៌ជីវិតនិងកិឡាលីវ នឹងបណ្ដាញទំនាក់តំណងសង្គមទាំងអស់ជ្រាបជាពរដំណៀនថ្ងៃសុក្រ9កើតខែពិសាឆ្នាំថោះបัญជាសព្តសាខារាជ2566បៃលិនថ្ងៃទី28ខែមេសាឆ្នាំ2023ត្រាណែនាំពាករដ្ឋបាលខេត្តបៃលិន